សតឡានកូកេចូលតម្លៃក្បែរ10000ដុល្លារពីពលឡានធំជាងគេនៅខ្មែរធ្វើនៅថ្ងៃទី27និង28នេះហើយតាំងពីពលរថយន្តដ៏ធំមិនធ្លាប់មាននៅកម្ពុជាដែលបញ្ចុះតម្លៃឡានចាប់ពីខ្ទង់100ដុល្លាររហូតដល់ក្បែរ10000ដុល្លារដែលអាចធ្វើការទិញផ្ទាល់បង់រំលោះបញ្ចុះតម្លៃភ្លាមៗជូនអតិថិជនតែម្ដងនៅធ្វើនៅថ្ងៃទី27 28ខែមេសាឆ្នាំ2024នេះហើយកន្លងមកយើងធ្លាប់តែឃើញការតាំងពិព័រណ៍ឡាននៅក្រៅប្រទេសដូចជាកន្លងទៅនៅបរទេសក៏មានការតាំងពិព័រណ៍រថយន្តប្រចាំឆ្នាំដែរតែលើកនេះយើងបានមើលការតាំងពិព័រណ៍រថយន្តទំនើបរាប់រយ brand នៅក្នុងស្រុកនិងក្រៅស្រុកដែលធ្វើឡើងនៅស្រុកយើងវិញម្ដងមិនចាញ់បរទេសនោះទេនៅថ្ងៃទី27និង28មេសាខាងមុខនេះនៅ The Premier Sensok នឹងមានកម្មវិធីពិព័រណ៍រថយន្តធំបំផុតមិនធ្លាប់មានដែលនឹងធ្វើឡើងរយៈពេល2ថ្ងៃគឺ27និង28ដែលបើកឲ្យចូលរួមដោយសេរីជាង 30,000 នាក់ដែលនៅក្នុងកម្មវិធីក៏មានកម្មវិធីសម្ពោធនឹងកាត់ខ្សែបូដោយគណៈអធិបតីរដ្ឋមន្ត្រីនិងសមាគមជាច្រើនទៀតជាពិសេសក៏មានការតាំងពិព័រណ៍រថយន្ត brand ល្បីៗជាច្រើនដូចជា Toyota, BYD, Ford និង Tesla ជាដើមជាមួយធនាគារជាច្រើនទៀតដែលជួយសម្រួលទៅដល់អតិថិជនដែលមានបំណងចង់ទិញរថយន្តបង់រំលោះអាចធ្វើការទិញនៅកន្លែងផ្ទាល់ជិះឡានយកទៅផ្ទះតែម្ដងហើយអ្នកដែលមានលុយស្រាប់ចង់បានឡានតម្លៃធូរថ្លៃជារដងអាចរកទិញបាននៅថ្ងៃនោះបានព្រោះក្រុមហ៊ុនឡាននឹងធ្វើការលក់បញ្ចុះតម្លៃចាប់200ដុល្លារដល់ក្បែរ10000ដុល្លារថែមទៀតទៅលើប្រភេទរថយន្តដែលបងប្អូនចង់បានអញ្ចឹងនេះគឺជាកម្មវិធីតាំងពិព័រណ៍រថយន្តនៅក្នុងក្តីសម័យរបស់អ្នកទាំងអស់គ្នាព្រោះអ្នកដែលស្រឡាញ់ចូលចិត្តឡានដឹងតែត្រូវមកតែម្ដងព្រោះក្រៅពីកម្មវិធីតាំងពិព័រណ៍ក៏នៅមានកម្មវិធីជាច្រើនទៀតដែរដែលអាចឲ្យយើងចូលរួមកម្សាន្តជាពិសេសក៏មានការប្រគំតន្ត្រីថែមទៀតហើយអ្នកដែលចង់ទិញរថយន្តត្រៀមលុយឲ្យហើយទៅព្រោះនឹងមានការបញ្ចុះតម្លៃដ៏ធំមិនធ្លាប់មានពីមុនមកកុំភ្លេចចូលរួមទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។